លោកឪពុកបងប្អូនជាទីស្រឡាញ់នៅថ្ងៃនេះយើងបានស្ដាប់នៅក្នុងអត្ថបទទី1របៀបដែលក្រុមគ្រីស្ទបានអធិដ្ឋានដើម្បីជ្រើសរើសគ្រីស្ទថ្មីបបិទ្ធព្រះម្ចាស់ព្រះអង្គជ្រាបចិត្តគំនិតរបស់មនុស្សទាំងអស់ពិតមែនថ្ងៃនេះយើងជាតំណាងនៃព្រះសហគមន៍នៅថ្ងៃនេះយើងមានលោកឪពុកទាំងអស់ដែលបីដូចជាក្រុមគ្រីស្ទពីដើមដែលបានជួបគ្នានិងដែលបានជ្រើសរើសនៅក្នុងការអធិដ្ឋានដើម្បីឲ្យបងប្អូនមកថ្ងៃនេះដើម្បីទៅជាតំណាងសម្រាប់ភូមិភាគភ្នំពេញទាំងមូលទោះជាវត្តមានរបស់យើងថ្ងៃនេះមិនមែនវត្តមានយើងមកអង្គុយមើលយើងមកអង្គុយស្ដាប់មកអង្គុយលេងឬដើរលេងតិចតួចវត្តមានរបស់យើងជាវត្តមានមួយដ៏សំខាន់បំផុតយើងទទួលទូនាទីមួយយើងជាមាត់យើងជាត្រជាយើងជាសំឡេងសម្រាប់ព្រះសហគមន៍ទាំងមូលនឹងចម្លើយដែលខ្ញុំបានប្រមូលលំបាញ់មិញដែលជាលទ្ធផលនៃការរីកកិត្តតាមកន្លែងមួយការរីកកិត្តនៅព្រឹកនេះគឺជាការងារដែលយើងបានយកចិត្តទុកដាក់រៀបចំនិងយើងជាទូតដើម្បីឲ្យព័ត៌មានដើម្បីឲ្យចម្លើយដើម្បីឲ្យគំនិតដែលយើងបានឃើញស្ដាប់ឮថ្ងៃនេះឲ្យទៅដល់កន្លែងរបស់យើងជាព្រះសហគមន៍ជាកន្លែងបុព្វជិតបុព្វជិតាជាការិយាល័យនៅក្នុងភូមិភាគជាស្ថាប័ននានាដែលធ្វើការនៅក្នុងភូមិភាគភ្នំពេញទោះជាថ្ងៃនេះដែលយើងគោរពសន្តម្ចាស់គឺណែនាំឲ្យបីដូចជាយើងរស់នៅក្នុងបបិសោតដូចក្រុមគ្រីស្ទពីដើមពិតមែនបបិទ្ធព្រះម្ចាស់ព្រះអង្គជ្រាបចិត្តគំនិតរបស់មនុស្សទាំងអស់នឹងថ្ងៃនេះព្រះជាម្ចាស់ជ្រាបចិត្តគំនិតរបស់យើងដែលជាព្រះសហគមន៍កាតូលិកនៅក្នុងភូមិភាគភ្នំពេញថ្ងៃនេះព្រះយេស៊ូវមានព្រះបន្ទូលសម្រាប់យើងមែនទែននៅពេលយើងបាននិយាយអំពីអត្តសញ្ញាណនិយាយអំពីជំនឿរបស់យើងនិយាយអំពីជីវិតរបស់យើងជាគ្រីស្ទបរិស័ទនៅក្នុងសង្គមបច្ចុប្បន្ននេះនៅពេលយើងស្ដាប់ដំណឹងល្អដែលព្រះយេស៊ូវបានប្រកាសយ៉ាងជិតស្និទ្ធបំផុតជាមួយក្រុមគ្រីស្ទមុនពេលព្រះយេស៊ូវនៅក្នុងសួនហ្គេតសេម៉ានីគេចាប់ព្រះយេស៊ូវនៅក្នុងសួនហ្គេតសេម៉ានីនៅពេលនោះព្រះយេស៊ូវបានប្រមូលក្រុមគ្រីស្ទ11យូដាទៅហើយនៅពេលនោះព្រះយេស៊ូវមានព្រះបន្ទូលដ៏សំខាន់បំផុតជាព្រះបន្ទូលមរតករបស់ព្រះយេស៊ូវនៅព្រះបន្ទូលនេះសម្រាប់យើងថ្ងៃនេះពុពេញដោយអត្តន័យពុពេញដោយកម្លាំងអត្តសញ្ញាណរបស់យើងជាគ្រីស្ទបរិស័ទជាអីជំនឿរបស់យើងជួនកាលខ្សោយជួនកាលខ្លាំងធ្វើដូចម្ដេចដើម្បីឲ្យជំនឿរបស់យើងរីកចម្រើនជីវិតរបស់យើងជាគ្រីស្ទបរិស័ទនៅក្នុងសង្គមបច្ចុប្បន្ននេះធ្វើដូចម្ដេចដើម្បីឲ្យយើងប្រកាសពិតមែនយើងជាសាវករបស់ព្រះគ្រីស្ទនៅលើទឹកដីកម្ពុជាហើយថ្ងៃនេះយើងបានស្ដាប់អស់ហើយខ្ញុំចាក់ទុកនៃខ្វល់គ្នាជាមិត្តសម្លាញ់ព្រះបន្ទូលនេះចូលនៅក្នុងចិត្តយើងយ៉ាងជ្រៅយើងជាមិត្តសម្លាញ់របស់ព្រះយេស៊ូវនេះជាអត្តសញ្ញាណរបស់យើងនេះជាអំណោយជាងយ៉ាងពិសេសដែលយើងបានទទួលពីព្រះជាម្ចាស់ផ្ទាល់យើងជាមិត្តសម្លាញ់របស់ព្រះយេស៊ូវហើយមិត្តសម្លាញ់របស់ព្រះយេស៊ូវដែលរស់នៅក្នុងរបៀបថ្មីដើម្បីធ្វើជាសាវកសពថ្ងៃនៅក្នុងសង្គមរបស់យើងសពថ្ងៃវិន័យរបស់ខ្ញុំមានដូចតទៅនេះគឺនៃខ្វល់គ្នាត្រូវស្រឡាញ់គ្នាទៅវិញទៅមកដូចខ្ញុំបានស្រឡាញ់នៃខ្វល់គ្នាដែរតែនេះយើងទទួលព្រះបន្ទូលនេះសម្រាប់ព្រះសហគមន៍របស់យើងដែលកំពុងធ្វើដំណើរជាមួយគ្នាដែលកំពុងគិតពិចារណាយើងធ្វើដូចម្ដេចដើម្បីប្រកាសដំណឹងល្អកុំឲ្យយើងគិតវែងឆ្ងាយចម្លើយយើងរកឃើញថ្ងៃនេះស្រឡាញ់គ្នាទៅវិញទៅមកដូចព្រះយេស៊ូវបានស្រឡាញ់យើងដែរនេះជាសក្ខីភាពមួយប្លែកសម្រាប់សង្គមទាំងមូលប្លែកសម្រាប់ពិភពលោកទាំងមូលនេះជាអត្តសញ្ញាណរបស់យើងដោយសារយើងជាមិត្តសម្លាញ់របស់ព្រះយេស៊ូវដោយសារព្រះបិតាបានជ្រាបនៅក្នុងដួងចិត្តរបស់យើងយ៉ាងជ្រៅយើងដឹងថាព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់នេះជាលក្ខណៈរបស់ព្រះជាម្ចាស់យើងដឹងថា
យើងជាតំណាងរបស់ព្រះជាម្ចាស់លើផែនដីនេះមានន័យថាយើងជាអ្នកដែលពុពេញដោយសេចក្តីស្រឡាញ់ដែរនឹងសេចក្តីស្រឡាញ់នេះត្រូវការចេញពីដួងចិត្តរបស់យើងចេញពីជីវិតរបស់យើងប្រចាំដើម្បីបដូរសក្តិភាពអំពីវិន័យរបស់ព្រះយេស៊ូវស្រឡាញ់គ្នាទៅវិញទៅមកដូចព្រះយេស៊ូវបានស្រឡាញ់យើងដែរបងប្អូនជាទីស្រឡាញ់នេះជាជីវិតរបស់យើងនៅពេលខ្ញុំបានស្ដាប់អំណរដែលយើងបានចែករំលែកនៅក្នុងចម្លើយរបស់យើងខ្ញុំបានទុកពាក្យមួយដែលប្រហែលឲ្យសរុបអំណរយើងទាំងអស់ហើយពាក្យនេះគឺជីវិតដែលយើងបានទទួលពីព្រះជាម្ចាស់ជីវិតដែលយើងមាននៅក្នុងព្រះសាគមរបស់យើងជីវិតថ្មីដែលយើងទទួលតាមរយៈអក្ខសញ្ញាពីជីជ្រុំមួយទឹកប៉ុន្តែតាមរយៈអក្ខសញ្ញានានាដែលយើងទទួលប្រចាំដើម្បីទៅជាមនុស្សថ្មីជីវិតខ្ញុំគិតថាអំណរសប្បាយមួយយ៉ាងពិសេសដែលយើងទទួលគឺអំណរជាងដែលព្រះជាម្ចាស់ប្រទានឲ្យជីវិតនៅលើផែនដីនេះជីវិតដែលយើងនឹងទទួលឱកាសជានិច្ចនៅឋានបរមសុខទុកលំបាកខ្ញុំបានស្ដាប់ទុកលំបាកប៉ុន្តែខ្ញុំគិតថាប្រហែលនៅក្នុងចំណោមទុកលំបាកតែអស់ដែលយើងបានស្ដាប់ខ្ញុំត្រូវការទុកមួយដែលជាទុកលំបាកពិតមែនដែលភ្ជាប់នឹងប្រវត្តិសាស្ត្រនៃព្រះសាគមរបស់យើងខ្ញុំបានស្ដាប់យើងខ្វះអ្នកដែលជាគ្រីស្ទបរិស័ទចាត់ចរាជីដូនជីតាពីដើមដើម្បីបន្តជំនឿដល់កូនចៅនេះជាទុកលំបាកដោយសារប៉ុលពតដោយសារសង្គ្រាមដោយសារ20ឆ្នាំជាងដែលយើងអត់មានឱកាសដើម្បីជួបគ្នាដោយសារគ្រូកងវិលដោយសារបរោរបស់យើងដែលទទួលមរណភាពបងប្អូនបងស្រីដែលទទួលមរណភាពនៅក្នុងសម័យខ្មែរក្រហមនេះជាទុកលំបាកដោយសារយើងផ្ដាច់ការបន្តជំនឿនៅក្នុងរបៀបមួយដែរនេះជាទុកលំបាកដោយសារយើងមានគ្រីស្ទបរិស័ទថ្មីដែលកំពុងរកឃើញរឹសរបស់គេប៉ុន្តែខ្ញុំជឿថាទុកលំបាកនេះសពថ្ងៃឲ្យទៅជាកម្លាំងមួយដែរដោយសារបងប្អូននៅទីនេះមានប៉ុន្មានអ្នកដែលជាគ្រីស្ទបរិស័ទចំនួនទី1ដែលបានបង្កើតគ្រួសារហើយដែលមានកូនផ្ទាល់ខ្លួនដែលជាគ្រីស្ទបរិស័ទចំនួនទី2ជួនកាលមានកូនចៅហើយដែលជាចំនួនទី3ទៅនេះជាសេចក្តីសង្ឃឹមដែលយើងមើលឃើញយ៉ាងជាក់ស្ដែងទុកលំបាកនេះឲ្យទៅជាសេចក្តីសង្ឃឹមនិងកម្លាំងសម្រាប់យើងដែរប្រហែលទុកលំបាកមួយទៀតដែលជាសំណួរសារៈសំខាន់បំផុតយើងធ្វើដូចម្តេចដើម្បីប្រកាសដំណឹងល្អនៅលើទឹកដីកម្ពុជានៅក្នុងវប្បធម៌យើងនៅក្នុងភាសាយើងនៅក្នុងប្រពៃណីយើងនៅក្នុងរបៀបយើងដើម្បីឲ្យព្រះបន្ទូលរបស់ព្រះយេស៊ូវដែលឆ្លងសតវត្សដែលឆ្លងវប្បធម៌ទាំងឡាយដែលឆ្លងប្រទេសនានាឲ្យចាក់គ្រឹះយ៉ាងជ្រៅបំផុតនៅលើទឹកដីកម្ពុជារបស់យើងនេះប្រហែលជាទុកលំបាកទី2ដែលយើងត្រូវតែមើលខ្ញុំអរគុណបងប្អូនសម្រាប់បែងការយ៉ាងសកម្មដែលបានចែករំលែកអំបញ្ញមិញនៅក្នុង10ចំណុចដែលមានការប្រែចិត្តគំនិតរបស់យើងមានការអប់រំបណ្ដុះបណ្ដាលមានកិច្ចការបម្រើមានធ្វើដំណើរជាធ្លុងតែមួយអង្គតែមួយនៅក្នុងព្រះយេស៊ូវគ្រីស្ទថែទាំគ្រីស្ទបរិស័ទដែលជាគ្រួសារការអប់រំសិក្សាទូទៅទំនាក់ទំនងនិងផ្សព្វផ្សាយតាមព័ត៌មានការសហការរវាងសាសនានិងសាសនាការការពារថែរក្សាបរិស្ថានអត្តសញ្ញាណរបស់យើងជាគ្រីស្ទបរិស័ទសពថ្ងៃនិងការសម្រេចចិត្តរួមគ្នានៅក្នុងព្រះសហគមន៍ខ្ញុំបានឃើញ10ចំណុចនេះនឹងខ្ញុំអរគុណប៉ុន្តែនេះខ្ញុំឆ្លៀតឱកាសដើម្បីថែមតិចបាទថែមដូចជា3ចំណុចនៅក្នុង10ចំណុចនេះដែលខ្ញុំគិតថាយើងត្រូវតែមើលថែមទៀតតាមពិតវាឆ្លងដែរប៉ុន្តែខ្ញុំចង់និយាយជាមួយអំពីការសហការគ្នាខ្ញុំគិតថានេះចំណុចមួយដ៏សំខាន់ណាស់យើងនិយាយអំពី communion ជាធ្លុងតែមួយជាអង្គតែមួយការសហការគ្នារវាងបូជីចានិងគណៈកម្មការនិងគ្រីស្ទបរិស័ទនៅក្នុងព្រះសាគមផ្ទាល់ការសហការគ្នារវាងលោកនិងលោករវាងមណ្ឌលសកម្មភាពនិងមណ្ឌលសកម្មភាពការសហការគ្នា
នៅក្នុងភូមិភាគយើងទាំងមូលរវាងបុព្វជិតបុព្វជិតារវាងក្រុមសាសនាទូតក្រុមបូជីចាដែលជាបុព្វជិតការសហការគ្នារវាងព្រះសាគុំនីមួយៗនិងការិយាល័យនីមួយៗនៅក្នុងភូមិភាគការសហការគ្នារវាងគ្នានឹងគ្នាជាមួយអង្គការកាតូលិកជាមួយសាលារៀនជាមួយស្ថាប័ននានាដែលយើងមាននៅក្នុងភូមិភាគភ្នំពេញ collaboration បាទភាសាអង់គ្លេសការសហការគ្នាហើយខ្ញុំគិតថានេះជាចំណុចមួយដ៏សារៈសំខាន់បំផុតដើម្បីឲ្យយើងអនុវត្តជាធ្លុងតែមួយ communion ដើម្បីយើងចូលរួម participation ដើម្បីយើងចូលនៅក្នុងការប្រកាសដំណឹងឡា mission តែមួយរបស់យើងគឺសហការគ្នាពេលយើងអាចសហការគ្នាយើងបដិទំនាក់ទំនងយើងបដិកម្លាំងយើងធ្លាក់នៅក្នុងជង្កាលកម្លាំងកាយកម្លាំងចិត្តរបស់យើងហើយការសហការគ្នាដូច្នេះខ្ញុំអញ្ជើញបងប្អូននៅក្នុងប៉ុន្មានឆ្នាំខាងមុខនេះហើយយើងយកចិត្តទុកដាក់ដើម្បីពិចារណានៅកន្លែងដែលយើងនៅយើងធ្វើយ៉ាងម៉េចដើម្បីសហការគ្នាថែមទៀតហើយនៅពេលយើងបានប្រជុំពី3អាទិត្យកន្លងមកតាមកន្លែងនីមួយនេះជាជំហានមួយប្រហែលកន្លែងខ្លះយើងអាចជួបគ្នាជាមួយបងប្អូនទាំងគ្រីស្ទបរិស័ទទាំងបងស្រីទាំងបងប្អូនទាំងអង្គការទាំង lay people ទាំង office ជួបគ្នាដើម្បីរីកជាមួយគ្នាការសហការគ្នាប៉ុន្តែនេះគឺសហការគ្នានៅក្នុងព្រះសហគមន៍អត់ទាន់ល្មមទេសហការគ្នានៅក្នុងសង្គមដែរជាមួយបងប្អូនរបស់យើងដែលយើងនៅជាមួយប្រចាំតាមភូមិតាមក្រុងតាមកន្លែងដែលយើងនៅកន្លែងដែលយើងធ្វើការសហការគ្នាជាមួយសាសនាដទៃការសហការគ្នាជាមួយអាណាធរការសហការគ្នាជាមួយរដ្ឋមន្ត្រីនិងក្រសួងនានាការសហការគ្នាមានតែការសហការគ្នាដែលណែនាំឲ្យយើងអនុវត្តវិន័យរបស់ព្រះយេស៊ូវស្រឡាញ់គ្នាទៅវិញទៅមកដូចព្រះអង្គបានស្រឡាញ់យើងចំណុចមួយទៀតដែលខ្ញុំសូមកែអត្តសញ្ញាណច្បាស់លាស់ជាសាវករបស់ព្រះយេស៊ូវគ្រីស្ទប៉ុន្តែខ្ញុំគិតថាយើងត្រូវការនិយាយយ៉ាងច្បាស់អត្តសញ្ញាណយ៉ាងច្បាស់លាស់ជាគ្រីស្ទបរិស័ទនៅលើទឹកដីកម្ពុជានេះសំខាន់ណាស់សម្រាប់យើងធ្វើយ៉ាងម៉េចនៅតាមរយៈប្រពៃណីវប្បធម៌អរិយធម៌សិលធម៌ការអប់រំដែលយើងទទួលនៅក្នុងពុទ្ធសាសនាដែរយើងធ្វើយ៉ាងម៉េចដើម្បីឲ្យដំណឹងល្អដែលយើងបានទទួលជាទ្រព្យសម្បត្តិមួយពិសេសជាទ្រព្យសម្បត្តិមួយប្លែកឲ្យពុពេញដោយអត្តន័យឲ្យពុពេញដោយតម្លៃសម្រាប់បងប្អូនឯទៀតជីវិតរបស់យើងមានតម្លៃដោយសារព្រះជាម្ចាស់បានបង្កើតយើងហើយធ្វើដូចម្តេចដើម្បីអត្តសញ្ញាណមួយយ៉ាងពិសេសដែលប្រហែលយើងមិនឃើញយ៉ាងជាក់ស្ដែងប៉ុន្តែដែលយើងមាននៅក្នុងជីវិតរបស់យើងដែលគោរពធម៌វិន័យរបស់ព្រះយេស៊ូវដែលមានព្រះយេស៊ូវដែលគង់នៅឲ្យចេញពីខ្លួនរបស់យើងឲ្យទៅជាសញ្ញាមួយដែលគេមើលឃើញគាត់ខុសគេមិនមែនខុសគេដោយសារគាត់អត់គ្រប់ទឹកប៉ុន្តែខុសគេដោយសារប្រហែលគាត់ស្រឡាញ់របៀបប្លែករបៀបព្រះយេស៊ូវនឹងទី3នឹងខ្ញុំជប់នឹងប្រកាសដំណឹងល្អប្រកាសដំណឹងល្អនៅក្នុងផ្លូវថ្មីប្រកាសដំណឹងល្អនៅក្នុងផ្លូវថ្មីយើងមិនតែបំរើដដែលមិនតែបំរើគ្រីស្ទបរិស័ទយើងប៉ុន្មានដែលយើងមានមិនតែថ្វាយពិបូជាដើម្បីបំពេញទូនីតិរបស់យើងដល់ម៉ោងមិនមែនបំពេញអកេសញ្ញានានាដល់ពេលវេលាដើម្បីបំពេញការងាររបស់យើងតាមពិតសម្រាប់យើងជាបូជីចាយើងជាបូជីចា24ម៉ោងឬ24ម៉ោងមិនមែនតែម៉ោងដែលយើងបំពេញទូនីតិយើងដែលយើងបានទទួលនៅពេលយើងបានទទួលតែងតាំងហើយយើងជាសាសនាទូតយើងជាគ្រីស្ទបរិស័ទ24ម៉ោងឬ24ម៉ោងដែរដូច្នេះយើងត្រូវការបើកផ្លូវថ្មីដើម្បីប្រកាសដំណឹងល្អយើងនៅក្នុងប្រទេសមួយដែលយើងជាគ្រីស្ទបរិស័ទតិចណាស់ខ្ញុំរាប់ប៉ុន្មានថ្ងៃមុនខ្ញុំរាប់គ្រីស្ទបរិស័ទតាមលេខដែលលោកឪពុកផ្ញើយើងនៅគ្នា 12,985 នាក់បាទ85ច្បាស់ណាស់ខ្វះ15នាក់យើង 13,000 នេះគ្រីស្ទបរិស័ទរបស់យើងដែលយើងមាននៅក្នុងភូមិភាគភ្នំពេញយើងជាសាសនាទូតទាំងក្នុងប្រទេសដោយសារតាមពិតសាសនាទូតមានតែគ្រីស្ទទូតទោះបីយើងជាបូជីចាខ្មែរនៅក្នុងភូមិភាគភ្នំពេញក៏យើងជាគ្រីស្ទទូតសាសនាទូតដែរដើម្បីប្រកាសដំណឹងល្អជាមួយបងប្អូនជាមួយបងស្រីជាមួយ lay missionary
ปีรอยมาเพย์เน่บ่มปีมาเพย์โปรเต้มันธรรมดาที่ยังมีตุนยจีมุยนเป็นยังสุดเสียโปรแกรมดำเนินแล้วปนเตยังทอกาเกิดทั้งปี new way for the mission and evangelization พลาวทไม่ดำไปโปรแกรมดำเนินแล้วยังชาวบ้านคลักลาได้ยังชาวบ้านคลักลาได้ยังบันเคยยังมีอุทิศได้ยังบันนายนี่นกนี้ยังมีคนแรงพิเศษดำไปบอมราจุนปิกายังชาวบ้านพุ่มสกสานเอลนี่ยังมีมดลเมตาการณานจุมคิรียังมีสลาโอติได้ยังนบันตุมพุงนี่เชี่ยคนแรงมุยังพิเศษได้ยังบอมราบอมปนได้นกของสังคมได้มีทุกลุมบะเช่นในตัวตายได้รอเกินเสกได้สังคมนกของชีวิตยังบอมเป็นทุนิติโรบยังยังบางพลาวทไม่ดำไปพกกะดำเนินละตามเพรสากุมุยยังบางเกิดตั้งปีกาพกกะดำเนินละนังเสลปะนี่จะไว้ได้ไอโจลยังเชื่อนกของดุงเชิดโรบบองปนนเป็นยังสมได้พระเยซูโปรโซเป็นยังสมได้พระเยซูมินพระชุนหูแรงวินนเป็นยังสมได้พระเยซูเลี้ยงเชิงดอลคอมสเวตามประเพณีศิลปะขมายเจียยิเกเจียบาสะเจียลูกาวน์คาวเจียลูกาวน์เนียเทียดนเป็นนเป็นยังสมอดไอโจลยังเชื่อนกของดุงเชิดโรบบองปนโรบยังแต่ละท่าโอ้พระบงตูโรบพระเยซูนี่ปนแต่เขียมลือสมเลงขมายเขียมพรุสโรบอลโดยสาวรบีบเชริงคือวับตัวเขียมตัวตัวเช่นนี้พระเยซูมีพระบงตูสรับเขียมยังเคยนกของบนชมลงยังมีมันได้ครอบเธอตัวองพระเยซูยูชนัมกายพระเชิดกำเนิดปีตัวองสมได้พระเยซูตัวเทียมมัดสำลังโรบพระเยซูนกของพิธีชุมุตักอันนี้ผมเป็นโดยอัตนัยเพราะสมบัติยังเกิดวิจารณารกพลาวทไม่ดันไปโปรกาดมนึงละบันเมนบองเซย์บันออกุนเดลบันสุดมนายังสบายยังสกสานเนวทันสุกจมกาทันสุกนบนมวัวนี่ที่ระเบียบทไม่เดลเกี่ยวมาเดลเกิดมุนยังไอตัวดอลนึงปนเตสบไงใครปีนสมทุใครบุญนังใครพรำนี่ยังโจลพรำปอนพรำมุยปอนเน่เดลบันดาเล่งเมนปนเตนี่ที่สักมาเพียบในเพรสาคุมเดลในน้อมายังชาวบ้านเมื่อลองปีเพรชิมชาเดลบันบังเกิดปีปุปลูกon pi watomin robo presa hakum no kron robiep tmei mui da dal yon atan mulken play pote prel min play no train akut yang chiranda mentai play svai ru play sekaniet pote play no kron tivet to che bon pon ti solagne yon tro bon to atitan dan bay oi previen do visot bon plus yung au yung roken plau tmei no kron ka proka dom nung la como yung tai tfevei del yung klap tfedo dael pontai previen do visot nai noa mo yung do tia bag tfir bag dungchet robo yung bag vinyen robo yung bag problem robo yung dan bay bankat tivet del yung bantotul tivet robo prechimcha le tok bay robo yung bon potieti solai ne pel ni petmen yung o prekun prechimcha o pidungchetยังเลิกดำกางเซไรรงเรื่องระบบพระองค์อภิดุงเจ็ดยังอ้อพระคุณพระองค์สำหรับพระสหคุมแต่ยังบันทุตุลนึกนงได้ระบบยังอ้อพระคุณพระองค์สำหรับชีวิตดอกพิเศษเดลพระชิมจักโปรตีนเอายังมันที่คริสบริษัทที่บองโปรบองเซยที่โบชิจานึกนงพระสหคุมระบบนึกพุ่มเปียบนมเป็นโดยที่นึกนงพระสหคุมคาทอลิกกัมพูชีนังเพรสาคุมนกนงปีโปปลูกอาเมน